việc mình bao nhiêu viên ai đóng score trên ca score trên lại xoay đi bao nhiêu đá hay viên ai đóng score trên ca thì score trên lại xây viên đây satu ca mau pi score trên lại thì score trên lại của mình không pin satu ca mau pi score trên lại thì xin trai viên ở bông bông nên nơi score trên lại trên lúc trường trên đà viên viên mình bao nhiêu viên ra của bông bông thì sang đóng sẵn sàng score trên lại ra trong ca cho bao nhiêu viên nó ba là bây giờ thì raคืออยู่ในเดินสไตล์ชีวิตมันได้ที่สังกัดดองสังกัดที่ดาวเพราะฉะนั้นออกที่ผมเรียนจบชิมุโจรูนะเรียนจบที่ยังแต่ชิวออมันไปเรียนสเกลจบชิมุโจรูจากนั้นที่ยังเรียนที่โกนก้ายังต้องมาโยนเสียงไงบอกว่าจับที่มาปีก็แต่ไงที่ทางจับรู้สังกัดจนชมจนคนนึกว่าในคนไอ้คนมีวิการได้จนถึงการเป็นหนาวเลยช่วงไงไม่ใช่คนสมัยจะคือออนไลน์วิ่งลงมาคือบอกการตัวได้ในช่วงปีก่อนที่คุณบางรูมในช่วงปีก่อนนั้นจึงที่ออกการที่คุณบางรูมนี่ช่วยเอาสักบางตัวบางศึกษาใส่ดูทางที่มีมันมาปีก่อนนะจุดมีพบโลกให้นั้นมาปีสตอร์ที่ไลน์ในตัวแกนประเทศกัมพูชีเราจะดอกพลังลูกปีกับโมบลงแต่ละแต่trong lúc có việc trong và luôn là thành tây nó đi sờ lan nhưng mà lại đi pha moni tới như vậy bấm đi tới sầm lan ba camera cho tập pin plan đấy rồi để quay tầm tập pin Canon như để ai tìm camera frame nó tăng sai cho mình để sai thì có thể tập lọt nó không để cho online nó phân tích lại thì có một dấu tầm nhận một đồng nằm bóng là bơm đúng
ចឹងសាស្ត្រាចារ្យជុំជំគុណគាត់ជាចូលមក Good morning Professor Chung Good morning Professor Good morning Professor Chung Hello, good morning. Sinh viên bên trong online này có lưu cái gì vậy? Lúc tiên này ở online ở miền Sita, miền phim miền Sri này để lưu cái gì vậy? Lưu chui bằng cái gì vậy? Slide. Alo, Hello, hello. Hello, xin lỗi. Hello. Đã lên năm năm mươi năm bao giờ speaker gì mà tôi chọn tập còn lưu thành viên màu. Nâng lực râu lời. Thì lưu cái này. Làm xây nhất cái gì mình nghe thì mình chọn lần nữa. Alo. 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 Echo. Alo. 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 Echo. Bật echo à? Echo à? Tôi có bị lỏng. Alo. Alo. Bây giờ anh đi bắt nó.
Lakshmi trên cho bạn online có cái crowd thì cái mình bạn đang đây Good morning, Professor Chung Kun. Hello, good morning. Good morning, Professor. Welcome. Good morning. Please, screen share. Can I? Just a moment. Professor, we are waiting for Professor Lakshmi, right? Bạn xong cùng review số này của Lakshmi. Cha là cụ lư sự đấy nhau ạ. Bạn của bạn chứ bạn. Ok, cha. Chong sensei omatase shimashita. いえ、はい。入ってます。はい。ちょっと今スクリーンちょっと待ってください。はい。じゃあ、លោកគ្រូចាំតិចលោកគ្រូគាត់សេរី screen គាត់តិចសិន Bạn. 見えますかね。見えてます。screen share はい。ចាលោកគ្រូចាប់ផ្ដើមហ្មងឬមានលោកគ្រូនិយាយអីតិចហើយ Bạn này của mình đã nói cho bạn này nó một vì Professor chúng hay nên là của hai nãy chúng này của ai chưa chặt đào đó bạn không. អូខេじゃあ、ジョン先生、朝早いけど、早速、じゃあ先生の講義よろしくお願いしますということで、先生、よろしくお願いします。はい。はい。はい、ありがとうございます。スワイリン大学ですね。ね、そうです。スワイデン大学。はい。はい。はい。皆さんおはようございます。朝早い時間から皆さんお待たせしていただきありがとうございます。ចាអរុនសួស្តីបងប្អូនទាំងអស់គ្នាចាដែលមករៀនតាំងពីព្រឹកចា今日は、オンラインで授業ですけれども、皆さん、教室で皆さんかなり参加していただいてありがとうございます。来年はぜひですね、直接対面授業で皆さんとお会いできればと思います。ហើយថ្ងៃហ្នឹងលោកគ្រូអត់បានទៅសាកលវិទ្យាល័យស្វាយរៀនដើម្បីបរៀនផ្ទាល់តែលោកគ្រូមានការសោកស្ដាយប៉ុន្តែដែលបានបរៀនអនឡាញជាមួយបងប្អូនសង្ឃឹមថាអាចឆ្នាំក្រោយឬក៏ឆ្នាំណាមួយទៀតលោកគ្រូនឹងអាចទៅទីនោះហើយផ្ទាល់បរៀនផ្ទាល់ជួបជាមួយនឹងបងប្អូនចា
今日の話内容はとてもわかりやすくて、みんなが理解できる内容です。世界中どのような学生、専門の学生であっても、どのような地域の学生であってもわかる内容ですので、気楽に皆さん授業を聞いてほしいと思います。ចាចំពោះអ្វីដែលលោកគ្រូនឹងចែករំលែកបងប្អូនថ្ងៃនេះវាជាខ្លឹមសារមួយដែលថាវាអត់ពិបាកយល់ទេដែលមនុស្សទាំងអស់គ្នានៅក្នុងពិភពលោកហ្នឹងគឺដឹងរឿងហ្នឹងអញ្ចឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងស្ដាប់មេរៀនរបស់លោកគ្រូហ្នឹងតាមសម្រួលចា今日の教育の一つの新しい傾向というものはまさに、単純な知識や情報を共有するのではなくて、皆さんが未来のまた答えのないものについて一緒に考えることが今新しい教育のトレンドです。今日もそのように皆さんと一緒に未来の共同体について考える時間にしたいと思います。ហើយដោយបងប្អូនដឹងហើយស្ថានភាពក្នុងការអប់រំបច្ចុប្បន្ននេះដូចថាពេលបរៀនអីมันតម្រូវឲ្យលោកគ្រូនឹងឆ្លើយសំណួរទៅកាន់កូនសិស្សហើយប៉ុន្តែផ្ទុយទៅវិញគឺលោកគ្រូអ្នកគ្រូនឹងកំពុងតែដឹកនាំកូនសិស្សនឹងឲ្យខំគិតជាមួយលោកគ្រូអ្នកគ្រូដើម្បីរកចម្លើយជាមួយគ្នា今、世界はご存知のように、あらゆる分野において、非常に混沌とした、まだ未来が確実じゃない、そういう世界が続いています。そういう意味で、皆さんと一緒に、このテーマについて考えることは、とても重要だと思っています。ចាដោយបងប្អូនដឹងហើយស្ថានភាពនៅក្នុងពិភពលោកបច្ចុប្បន្ននេះគឺមានរឿងផ្សេងដែលកំពុងតែកើតឡើងដែលធ្វើឲ្យយើងនឹងស្មុគស្មាញច្រើនអញ្ចឹងសង្ឃឹមថាថ្ងៃនេះយើងរួមគ្នាជាមួយលោកគ្រូនិងបងប្អូនទាំងអស់គ្នានាំគ្នាគិតដើម្បីឆ្ពោះទៅកាន់ពិភពលោកថ្មីមួយដែលយើងចង់បាន今日、新しい共同体について話する前にですね、この、講座を支援しているユーラシア財団の活動を簡単に紹介します。そうすることによって、この講座が持っている意味、また皆さんが世界の、他の若い大学生とどのような視点から世界を見ているのかつながっていると思いますので、それを簡単に紹介します。ហើយមុននឹងចាប់ផ្ដើមមេរៀនលោកគ្រូចង់ណែនាំអំពីមូលនិធិអឺរ៉ាស៊ីបន្តិចហើយមូលនិធិអឺរ៉ាស៊ីហ្នឹងយ៉ាងម៉េចពីព្រោះដោយបងប្អូនដឹងហើយគម្រោងវគ្គសិក្សានេះយើងបានការឧបត្ថម្ភអំពីមូលនិធិអឺរ៉ាស៊ីតើមូលនិធិអឺរ៉ាស៊ីហ្នឹងបង្កើតឡើងក្នុងគោលបំណងអី今、財団の活動の目的は、世界から争いがなくなって、世界が調和の取れた平和な社会になることに寄与することです。ចាដូចសេទៅក្នុងចំណុចទី1ហ្នឹងបងប្អូនឃើញហើយគឺមូលនិធិបង្កើតឡើងដើម្បីចូលរួមចំណែកដោះស្រាយចំនួនទាស់ទែងគ្នានៅក្នុងពិភពលោកហ្នឹងដើម្បីឲ្យពិភពលោកហ្នឹងឆ្ពោះទៅកាន់ការមានសុខសន្តិភាពしかし世界はご存知のように、その反対の方向に動いています。争いが絶えなくてですね、調和の取れてない、非常に不安定な対立や葛藤が続いている社会になっています。ប៉ុន្តែដោយបងប្អូនឃើញហើយថាសង្គមបច្ចុប្បន្នហ្នឹងគឺมันបានឈានដល់ដំណាក់កាលដូចដែលជាងចង់បានទេកំពុងតែកើតរឿងឆ្លោះទាស់ទាញគ្នាមានសង្គ្រាមហ្នឹងអត់ទាន់ចប់នៅឡើយទេそういう意味で現在の世界のことを理解し、また未来が世界どのように行くべきなのかについて考えることはとても意義のあるものだと思います。ហើយដូច្នេះហើយគឺយើងទាំងអស់គ្នានឹងត្រូវព្យាយាមយល់អំពីអ្វីដែលកំពុងកើតឡើងនៅសម័យបច្ចុប្បន្នទូទាំងពិភពលោកហ្នឹងហើយតើតើយើងត្រូវរួមគ្នាគិតយ៉ាងម៉េចដើម្បីឆ្ពោះទៅកាន់បង្កើតពិភពលោកមួយដែលយើងចង់បានហ្នឹង小さい社団活動はね、このような目的を持って今まで活躍した結果、活動した結果ですね、今、ソアリン大学をはじめ世界の676の大学にまで広がっています。ហើយដូច្នេះហើយបានជាលទ្ធផលដែលមូលនិធិអឺរ៉ាស៊ីបានធ្វើសកម្មភាពហ្នឹងគឺមកដល់បច្ចុប្បន្ននេះមានសាកលវិទ្យាល័យ776សាកលវិទ្យាល័យរួមទាំងសាកលវិទ្យាល័យស្វ័យរៀងដែរដែលបើកវគ្គសិក្សាដោយបងប្អូនរៀនថ្ងៃនេះもちろんアジアのトップクラスの大学だけではなくて、アメリカや南米、ロシア、ヨーロッパ、アフリカにまで広がっています。ហើយដែលក្នុងចំណោមសាកលវិទ្យាល័យទាំងជាង700នេះគឺមានសាកលវិទ្យាល័យដែលស្ថិតនៅទ្វីបផ្សេងៗមិនតែអាស៊ីយើងទេអាស៊ីនឹងច្រើនប៉ុន្តែក្រៅពីហ្នឹងមានអាមេរិកមានអឺរ៉ុបមានអូសេអានីមានអាហ្វ្រិកអីហ្នឹងជាដើមចាそして今戦争中にいる、ウクライナにおいてもこの講座が続いています。ហើយសូម្បីតែនៅប្រទេសអ៊ុយក្រែនដែលកំពុងតែមានសង្គ្រាមហ្នឹងជាមួយរុស្ស៊ីហ្នឹងក៏មានវគ្គសិក្សានេះកំពុងតែបង្រៀនតែបច្ចុប្បន្ននេះ
その理由は今戦争の中においても教育こそ唯一のいわゆる希望につながるからです。そういう意味で世界の多くの大学が今この講座を受け入れ、また多くの先生方もここに参加しながら講座を進めています。ចាហេតុអីបានជាងសកលមានសកលវិទ្យាល័យជាច្រើនដែលបើកវគ្គសិក្សានេះព្រោះដោយបងប្អូននឹងឲ្យទោះបីស្ថិតនៅក្នុងមានសង្គ្រាមក៏ដោយព្រោះការអប់រំហ្នឹងគឺជាកត្តាមួយចម្បងបំផុតសម្រាប់មនុស្សលោកយើងហ្នឹងអញ្ចឹងហើយបានជាមានសកលវិទ្យាល័យជាច្រើនទោះបីឥឡូវហ្នឹងប្រទេសមានសង្គ្រាមក៏រៀនវគ្គសិក្សានេះដែរហ្នឹងその理由は、まさに世界の変化が、そのような、いわゆる私たちの、希望、歴史の変化が、そのような期待につながっているからです。この講座を意味するものは、皆さんと一緒に未来のより良い共同体を目指して、という世界の流れの中で、この講座が行われていることを考えながら、今日の授業を聞いてほしいと思います。ចាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាចាថ្ងៃហ្នឹងគិតជាមួយនឹងលោកគ្រូចាដើម្បីឲ្យយើងចូលរួមចំណែកធ្វើឲ្យពិភពលោកយើងហ្នឹងប្រកបដោយសុខសន្តិភាពដែលទោះបីឥឡូវមានស្ថានភាពរឿងផ្សេងកើតឡើងនៅក្នុងពិភពលោកហ្នឹងក៏ដោយじゃあ、そういう視点から新しい共同体に向かってというものについて考えるんですが、新しい共同体に向かってというテーマを理解するためには、2つのことについてちゃんと私たちが理解する必要があります。អញ្ចឹងដើម្បីយើងឆ្ពោះទៅកាន់ការចូលរួមទាំងអស់គ្នាហ្នឹងគឺទាមទារឲ្យយើងហ្នឹងត្រូវយល់អំពីពីរចំណុចដូចខាងក្រោមនេះまず、共同体というものがどのような意味を持っているのか、そして共同体は私たち個人とどのようなつながりが、重要性があるのかについて理解する必要があります。ចាទីមួយយើងត្រូវយល់ឲ្យច្បាស់ថាអ្វីទៅដែលហៅថាក្រុមឬមួយសហគមន៍ហើយតែក្រុមឬសហគមន៍ហ្នឹងមានការពាក់ព័ន្ធអ្វីជាមួយយើងបុគ្គលម្នាក់ៗもう一つは、新しい共同体に向かっていくためには、私たちが生きるこの時代の世界がどのように変化しているかを理解することによって、その方向性を私たちが見ることができます。ហើយមួយទៀតហ្នឹងក៏យើងហ្នឹងត្រូវដឹងដែរថាតើពិភពលោកហ្នឹងមកដល់បច្ចុប្បន្នហ្នឹងមានការប្រែប្រួលមករបៀបម៉េចចាដើម្បីឲ្យយើងឆ្ពោះទៅកាន់ថ្ងៃទៅមុខតើយើងដឹងអំពីស្ថានភាពឥឡូវហ្នឹងសិនまず簡単にですね、共同体について考えますけども、共同体は私たちは離れて生きることができない。生まれながら様々な共同体の中で相乗つながりながら生きていきます。ឥឡូវយើងនិយាយអំពីចំណុចទី1ដែលហៅថាអ្វីទៅហៅថាក្រុមឬសហគមន៍តាមពិតយើងម្នាក់ហ្នឹងយើងមិនអាចអំពីឃ្លាតខ្នើយអំពីក្រុមឬសហគមន៍ហ្នឹងបានទេព្រោះពួកយើងម្នាក់តាំងពីយើងកើតមកហ្នឹងយើងត្រូវរស់នៅជាក្រុមហើយសហគមន៍ហ្នឹងរហូតដល់យើងស្លាប់ហ្នឹង例えば、共同体という概念は、知性にはこう書いてあります。時間と空間を共有する人々の集まりと言います。បើសិនជាយើងមើលទៅលើវចនានុក្រមគេបញ្យល់ពីអំពីអ្វីទៅថាក្រុមសហគមន៍គឺគេបានសរសេរថាគឺជាការស្ថិតនៅក្នុងកន្លែងមួយពេលវេលាមួយជាមួយគ្នារវាងមនុស្សច្រើនしかし、それだけでは共同体にはなりません。その時間と空間を共有する人々が、強力なつながりが必要です。それは、共通の価値、共通の利益、共通のビジョンなど、そういうものによってつながる必要があります。ក៏ប៉ុន្តែមិនកំណត់ថាយើងហ្នឹងគ្រាន់តែស្ថិតនៅកន្លែងមួយគ្នាពេលវេលាមួយគ្នាហ្នឹងថាយើងជាក្រុមឬសហគមន៍មួយគ្នានឹងបានទេបើសិនជាយើងមិនមានអ្វីមួយដើម្បីភ្ជាប់ទំនាក់ទំនងរវាងអ្នកទាំងហ្នឹងហើយនិងអ្នកទាំងហ្នឹងយើងមិនអាចនិយាយថាអ្នកទាំងហ្នឹងស្ថិតនៅក្នុងក្រុមឬសហគមន៍មួយគ្នាបានហ្នឹងទេ例えば家族は、その時間と空間を共有する人々の中で、血縁と愛によって結ばれ、学校という共同体は学園によって、国家、国民、国家というものは共通の政治制度によってつながっています。អញ្ចឹងសូមបងប្អូនយើងមើលទៅលើអំពីពាក្យថាក្រុមគ្រួសារពាក្យថាក្រុមគ្រួសារយើងនៅផ្ទះជាមួយគ្នានៅកន្លែងមួយគ្នាមិនពិតប៉ុន្តែការភ្ជាប់ទំនាក់ទំនងរវាងក្រុមគ្រួសារមនុស្សម្នាក់ក្នុងសមាជិកគ្រួសារហ្នឹងគឺតាមរយៈដូចយើងជាពូជអម្បូរជាមួយគ្នាហើយមានក្តីស្រឡាញ់នឹងជាមួយគ្នាហើយបើសិនជាយើងក្រុមនិស្សិតនៅសាកលវិទ្យាល័យណាមួយអញ្ចឹងយើងភ្ជាប់ទំនាក់ទំនងគ្នាតាមរយៈច្បាប់ទម្លាប់នៅសាកលវិទ្យាល័យវិន័យអីហ្នឹងជាមួយគ្នាអញ្ចឹងបើសិនជាមួយទៀតដូចថាក្រុមស្ថិតនៅក្នុងប្រទេសមួយជាមួយគ្នាហ្នឹងយើងភ្ជាប់ទំនាក់ទំនងគ្នាតាមរយៈការកាន់គេហៅថាប្រពៃណីទំនៀមទម្លាប់ឬច្បាប់ទម្លាប់របស់ប្រទេសហ្នឹងបានយើងអាចនិយាយថាស្ថិតនៅក្នុងក្រុមនឹងមួយគ្នាបាន例えば民族の共同体は共通の文化や歴史、伝統によってつながり、また人類の共同体は私たちホモ・サピエンスという他の動物と違う同じ種によってつながっています。
ហើយមួយនេះបើយើងនិយាយអំពីនិយាយថាក្រុមមនុស្សវិញក្រុមអំបូរមនុស្សប្រកបណាស់ហើយថាយើងភ្ជាប់តំណែងគ្នាក្នុងនាមយើងអំបូរមនុស្សដែលយើងមិនមែនជាសត្វដែលយើងមនុស្សដូចគ្នាអីចឹងណាហើយបើសិនជាយើងអំបូរស្ថិតនៅក្នុងពូជសាសន៍ជាមួយគ្នាហ្នឹងគឺភ្ជាប់តាមតំណែងប្រពៃណីវប្បធម៌យើងដូចគ្នាអីចឹងចា៎つまり共同体は何によってつながっているかがとても重要です。このように私たちはこのつながっている共同体の中で私たちは生きていきます。អញ្ចឹងហើយយើងអាចនិយាយបានថាអ្វីទៅដែលហៅថាក្រុមសហគមន៍ហ្នឹងគឺសំខាន់គឺថាយើងភ្ជាប់ទំនាក់ទំនងរវាងសមាជិកម្នាក់ៗហ្នឹងតាមរយៈអីគេហ្នឹងវាជាពាក្យកលឹះមួយដ៏សំខាន់例えば私たちは皆さん今授業を聞いている皆さんそれぞれの名前があるんだけど名前だけでは自分を説明することはできません。例えば自分を説明するためにはカンボジア人だったりスワリン大学学生であったりスワリン市民だったりあるいは誰々の家族であったりこのように共同体とのつながりを持って自分を私たちは説明していきます。ហើយឥឡូវដូចថាបងប្អូនពេលដែលយើងបញ្យល់ណែនាំខ្លួនយើងបើសិនជាគ្រាន់តែនិយាយតែឈ្មោះហ្នឹងយើងច្បាស់ជាគេអត់ដឹងច្បាស់អំពីយើងទេតែបើនិយាយអំពីឈ្មោះហើយយើងអាចនិយាយថាយើងឈ្មោះអីហើយរៀននៅសាកលវិទ្យាល័យណាហើយគឺជាប្រជាជននៅភូមិឃុំស្រុកណាអញ្ចឹងហើយកូនចៅអ្នកណាអាហ្នឹងបានន័យថាបានគេយល់អំពីយើងហ្នឹងច្បាស់អញ្ចឹងមិននិយាយថានិយាយអំពីយើងហ្នឹងនិយាយតែឈ្មោះយើងមួយទេគឺភ្ជាប់ជាមួយនឹងអ្វីៗដែលនៅជុំវិញខ្លួននឹងឯង人間はこのように自分を説明する、自分の存在を共同体とのつながりを持って説明するという、これはまさに自分のアイデンティティと言っています、私たちは。ចាអញ្ចឹងដូចដែលលោកគ្រូបាននិយាយមិញហើយគឺមនុស្សយើងពេលដែលយើងណែនាំខ្លួនថាជាខ្លួនយើងម្នាក់ហ្នឹងក៏ដោយក៏ប៉ុន្តែវាពាក់ព័ន្ធជាមួយនឹងអ្វីៗដែលជុំវិញខ្លួនយើងហើយដែលមិនជាអត្តសញ្ញាណរបស់យើងហ្នឹងក៏ដោយក៏ពាក់ព័ន្ធជាមួយនឹងអ្នកដទៃនឹងដែរអាហ្នឹងដែលថាម្នាក់ហ្នឹងគឺអញ្ចឹងមិនអាចមានតែអ្នកឯងហ្នឹងទេこのように私たちは共同体を離れて生きることもできないし、共同体の中で存在するにもかかわらず、共同体について無関心だったり、あんまり理解していないんです。その理由は、特に近代国家を始めた時から、個人の中心の考え方、世界観、価値観が強調されたからです。ហើយអញ្ចឹងក៏ដោយទោះបីអញ្ចឹងយើងម្នាក់ហ្នឹងបានន័យថាយើងមិនអាចឃ្លាតឆ្ងាយអំពីក្រុមឬសហគមន៍ដែលនៅជុំវិញខ្លួនយើងទេក៏ប៉ុន្តែមកដល់សម័យបច្ចុប្បន្ននេះដូចជាឃើញមនុស្សម្នាក់ហ្នឹងហាក់មិនចាប់អារម្មណ៍ជាមួយនឹងក្រុមឬសហគមន៍យ៉ាងម៉េចទេគឺគិតតែខ្លួនឯងជាចម្បងឲ្យតែខ្លួនឯងល្អហ្នឹងគឺបានហើយ個人の自由や権利や平等や、あるいは人権などについては関心があるんだけど、共同体については無関心である理由は、今日の大きな社会の問題になっています。ហើយស្ថានភាពបែបនេះវាបង្កឲ្យមានបញ្ហាយ៉ាងខ្លាំងដល់សង្គមដែលថាមនុស្សម្នាក់ហ្នឹងចំពោះខ្លួនឯងសេរីភាពខ្លួនឯងបុគ្គលខ្លួនឯងឯកសិទ្ធិខ្លួនឯងហ្នឹងចាប់អារម្មណ៍ខ្លាំងប៉ុន្តែចំពោះសេរីភាពនៅក្នុងក្រុមនៅក្នុងសហគមន៍ឬក៏អីហ្នឹងបែរជាអត់មានការចាប់អារម្មណ៍ទៅវិញ実際人類の歴史を見ても、個人もとても大事だけど、多様な個人が共同体の中でどのように調和の取れた形で共存、共生できるかが人類の永遠の課題です。បើសិនជាយើងមើលពីអតីតកាលមកដល់ឥឡូវបច្ចុប្បន្នហ្នឹងបានន័យថាមនុស្សម្នាក់ហ្នឹងគឺនាំគ្នាសហការរួបរวมគ្នាបង្កើតជាក្រុមអីបន្តមកដើម្បីបង្កើតសង្គមពិភពលោកមួយហ្នឹងឲ្យវាមានការចែករំលែកជាមួយគ្នាចេះរស់នៅជាមួយគ្នាអីណាចាしかし、とても大切な私たちの人間にとって大切な共同体が現在今日の世界で見ると大きな限界に来ている問題に、今なっているということはよくわかります。例えば家族共同体も国家という共同体も人類の共同体を見ても例外ではありません。ក៏ប៉ុន្តែស្ថានភាពបែបនេះគឺមកដល់បច្ចុប្បន្នហ្នឹងមានការប្រែប្រួលយ៉ាងខ្លាំងដែលយើងអាចនិយាយថាស្ថានភាពហ្នឹងវាដូចដល់ពេលមួយដែលបញ្ចប់ដែលមានការប្រែប្រួលសូម្បីតែស្ថានភាពក្រុមគ្រួសារក៏ដោយស្ថានភាពរបស់ក្រុមនៅណាត់មួយនឹងក៏ដោយរបស់ប្រទេសជាតិពិភពលោកហ្នឹងក៏ដោយគឺមានការប្រែប្រួល例えば家族と共同体を見ても、家族は愛と血縁によってつながって、お互いの関心と配慮と、いわゆる苦しみも喜びも共有できる。それが家族共同体の本来の姿です。しかし今日の家族共同体はそうではなくて、時間になると単に場所を共有するところに過ぎないということに大きな問題を抱えています。
ឥឡូវបងប្អូនមើលទៅលើស្ថានភាពរបស់ក្រុមគ្រួសារវិញតើស្ថានភាពក្រុមគ្រួសារឥឡូវបច្ចុប្បន្នហ្នឹងគឺយ៉ាងម៉េចបើតាមពីមុនគឺក្រុមគ្រួសារហ្នឹងបើហៅថាក្រុមគ្រួសារហ្នឹងគឺមានការអឺចែករំលែកព័ត៌មានអីជាមួយគ្នាអឺបានន័យថានិយាយគ្នាភាសាគ្នាឬក៏អីប៉ុន្តែចំពោះស្ថានភាពក្រុមគ្រួសារបច្ចុប្បន្នហ្នឹងគឺអត់ទេក្រុមគ្រួសារខ្លះហ្នឹងមានឈ្មោះថាជាក្រុមគ្រួសារគ្រាន់តែរស់នៅផ្ទះជាមួយគ្នាឬក៏អីមួយគ្នាក៏ប៉ុន្តែมันបានចែករំលែកក្តីស្រឡាញ់ឬក៏ការកើតទុកឬក៏ភាសាគ្នានិយាយគ្នាអីហ្នឹងគឺអត់ទេつまり単なる距離、同じ場所にいるだけではなくて、いくら離れてアメリカにいたとしても、血縁と愛によって結ばれて、お互いが関心によってつながるということが家族共同体の本来の姿です。しかし、今日は関心、つまり家族である無関心によって家族はバラバラになっています。ចាហើយតាមពិតពាក្យថាក្រុមគ្រួសារហ្នឹងទោះបីយើងឃ្លាតគ្នានៅកន្លែងណាក៏ដោយតែថាក្រុមគ្រួសារហ្នឹងគឺយើងមានការពិភាក្សាគ្នាមានការនិយាយគ្នាតំណែងគ្នាចាប់អារម្មណ៍អំពីគ្នាទៅវិញទៅមកប៉ុន្តែស្ថានភាពក្រុមគ្រួសារបច្ចុប្បន្នហ្នឹងគឺអត់ទេម្នាក់ហ្នឹងដូចរៀងខ្លួនចា例えば国家という共同体も例外ではありません。国家と共同体は同じ時間と空間を共有しながらそこに政治制度によって結ばれています。つまり共通の価値や共通の秩序、共通の制度がその中に含まれています。ហើយបើយើងមើលស្ថានភាពអំពីក្រុមមនុស្សដែលថានៅប្រទេសជាមួយគ្នាបើតាមធម្មតាគឺកាលណាយើងនៅប្រទេសជាមួយគ្នាឬអីចឹងគឺយើងត្រូវមានដូចថាការគោរពគ្នាការរាប់អានគ្នាការគិតដូចគ្នាមានប្រពៃណីមានទំនៀមទម្លាប់អីហ្នឹងជាមួយគ្នាその国家をまとめる一番重要な憲法の中には、国民の命と財産を守って、国民がより自由で快適で幸せで平和に生きるために国家は存在すると書いてあります。ហើយបើសិនជាយើងមើលអំពីការបញ្យល់អំពីអ្វីទៅដែលហៅថាទួនាទីរបស់ជាតិមួយឬប្រទេសមួយទួនាទីរបស់ជាតិមួយហ្នឹងបានន័យថាត្រូវមានសិទ្ធិការពារទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលជាសមាជិកនៅក្នុងជាតិហ្នឹងធ្វើឲ្យប្រជាពលរដ្ឋមានសេចក្តីសុខដុមរមនាការពារសិទ្ធិសេរីភាពអីសុភមង្គលអីចឹងណាそれにもかかわらず、今激しい競争によって国家という共同体の中で人々は対立や葛藤や争いが絶えなく、とっても息苦しい、社会になっています。社会は完全に分裂になっている状況になっています。ប៉ុន្តែបងប្អូនមើលស្ថានភាពរបស់ជាតិប្រទេសជាតិមួយមើលតើអញ្ចឹងមែនអត់គឺមិនអញ្ចឹងទេឥឡូវនេះកំពុងតែមានការបែកបាក់នៅក្នុងដែលសមាជិកម្នាក់នៅក្នុងប្រទេសជាតិមួយហ្នឹងដោយសារតែមានការឆ្លោះគ្នាទាស់ទាញគ្នាតាមការរើសអើងអ្នកមានអ្នកក្រកម្រិតរវាងអ្នកមានអ្នកក្រអីអញ្ចឹងហ្នឹងច្រើនចា国家を生きる人々はとても苦しい、生き方をしているのが現実です。世界どの国においても。ហើយស្ថានភាពបែបនេះគឺមិនមែនមាននៅតែប្រទេសណាមួយទេគឺប្រទេសទាំងអស់នៅក្នុងពិភពលោកហ្នឹងកើតស្ថានភាពអញ្ចឹងដូចគ្នាそして人類共同体も例外ではありません。人類はそれぞれの国を主権を尊重し、平和的に共存することを訴えていますけれども、今世界は争いと戦争、テロ、難民が、いわゆる不安要素が世界中に今、起きています。ចាអញ្ចឹងហើយយើងមើលស្ថានភាពរបស់មនុស្សយើងនៅក្នុងភពលោកហ្នឹងក៏ដោយអញ្ចឹងដែរតាមពិតយើងក្នុងមនុស្សដូចគ្នាយើងត្រូវចេះរកអន្តរតំណងទៅអីគ្នាក៏ប៉ុន្តែស្ថានភាពបច្ចុប្បន្នដោយសារតែប្រទេសជាតិមួយហ្នឹងកើតរឿងអញ្ចឹងក្រុមគ្រួសារមួយកើតរឿងអញ្ចឹងហើយដែលធ្វើឲ្យមនុស្សយើងទាំងអស់គ្នានៅក្នុងភពលោកហ្នឹងកើតបញ្ហាផ្សេងជាច្រើនដូចជាមានសង្គ្រាមដូចជាធ្វើឲ្យមានការជនភៀសខ្លួនឬកម្រិតអ្នកមានអ្នកក្រអីហ្នឹងចាつまり国家間の貧富の格差、あるいは国内における貧富の格差はますます拡大し、社会を非常に不安定要素をいわゆる重複しています。つまりその格差、いわゆる不平等というものは世界を非常に不安社会になりつつあります。ចាអញ្ចឹងហើយនៅគ្រប់សឹងតែគ្រប់ប្រទេសទាំងអស់នៅពិភពលោកហ្នឹងបាននៃកំពុងតែកើតរឿងអយុត្តិធម៌ហើយភាពមិនគេហៅថាមិនមានភាពស្មើភាពគ្នាមានគម្លាតអីអញ្ចឹងណាមានការរើសអើងមានអីយ៉ាងចា皆さんご存知のように
この前、先月発表されたデータを見ると、世界の金持ち12名が持っている財産は、世界の人口の約半分にあたる40億は持っている財産よりも多くのものを持っています。これは逆に非常に未来、この国際、あるいは社会の不安要素になりつつあると言われています。ហើយដោយបងប្អូនបានដឹងទេកាលពីខែមុនគេបានប្រកាសអំពីព័ត៌មានឲ្យដឹងថាអ្នកមាននៅក្នុងពិភពលោកតែ12នាក់ឯងមានទ្រព្យសម្បត្តិនឹងស្មើនឹងពាក់កណ្ដាលនៃចំនួនប្រជាជននៅទូទាំងពិភពលោកអញ្ចឹងបែបនេះបានបង្ហាញឲ្យឃើញថាសង្គមហ្នឹងគឺវាអត់មានគេហៅថាអអត់មានឲ្យការស្រស់ស្រួលគ្នាហើយដែលធ្វើឲ្យមានមនុស្សពិបាកហ្នឹងគឺពិបាកហើយអ្នកមានហ្នឹងគឺមានអញ្ចឹងចា そこで私たちはどうすればより良い共同体に向かっていくことができるか。その視点で2番、新しい、つまり世界の変化を私が分析する必要があります。ហេតុដូច្នេះហើយបានជាលោកគ្រូលើកអំពីចំណុចទី2ថាឲ្យពួកយើងនឹងត្រូវចេះវិភាគមើលថាតើពិភពលោកចឹងមានការប្រែប្រួលអីក្នុងពេលបច្ចុប្បន្ននេះហ្នឹង世界の変化の事例として、私は一つ取り上げたいものは、2019年12月から始まった世界中のすべての人々が経験した約3年間の出来事があります。ចឹងតកតងនឹងសន្តិភាពពិភពលោកហ្នឹងមានការប្រែប្រួលមិនហ្នឹងលោកគ្រូសូមលើកអំពីករណីដែលយើងតាំងពីឆ្នាំ2019ខែ12មកដែលយើងមានកូវីដនឹងកើតឡើងចាបងសុខហ្នឹងមានកូវីដកើតឡើងហ្នឹងថាតើធ្វើឲ្យមនុស្សយើងហ្នឹងយ៉ាងម៉េចហ្នឹងចាបងប្អូនប្រហែលជាអាចដឹងដែរមែនអត់ចា世界中のすべての人々が経験したこの COVID-19 というものは、今、例外なく世界中の80億すべてが経験したことです。ចាហើយបងប្អូនដឹងអត់ពេលដែលយើងកើតកូវីដកាលឆ្នាំកាល2019ហ្នឹងតើពេលកូវីដកើតឡើងហ្នឹងទៅធ្វើឲ្យមនុស្សយើងហ្នឹងមានការប្រែប្រួលអីបែបម៉េចពិភពលោកបែបម៉េចしかしこの COVID-19 がこの目に見えないコロナウイルスですけども、私たち人類に与えた重要なメッセージがあります。そこにはすべての人々が経験してない新しい重要なメッセージがあります。ចាបងប្អូនដឹងអត់កូវីដហ្នឹងបានកើតឡើងបាននេះធ្វើឲ្យមនុស្សយើងទាំងអស់គ្នានៅក្នុងពិភពលោកហ្នឹងបានទទួលនៅបទពិសោធន៍មួយដែលពីមុនមកយើងអត់បានដឹងអំពីរឿងហ្នឹងទាំងអស់សោះそれは地球村に生きるすべての私たち人々がつながっていることが証明されました。私のように東京にいたとしても、皆さんのようにスワリン市にいたとしても、あるいはアメリカに行っても、アフリカのどこかの田舎の町にいたとしても、すべての人々がつながっていることが歴史上初めて証明されました。ពេលតាមរយៈកូវីដហ្នឹងបានបង្ហាញឲ្យយើងដឹងថាមនុស្សទាំងអស់គ្នានៅក្នុងពិភពលោកហ្នឹងគឺមានជាប់ពាក់ព័ន្ធតំណែងគ្នាទោះបីជាយើងនៅកន្លែងផ្សេងខុសគ្នាដូចយើងនៅស្វ័យរៀងយើងនៅអាមេរិកនៅជប៉ុននៅអីហ្នឹងក៏ដោយគឺមនុស្សទាំងអស់នៅពិភពលោកហ្នឹងគឺមានការពាក់ព័ន្ធគ្នាហ្នឹងចាこれは私たち人類が直できたさまざまな壁を乗り越えて、例えば国家や民族や制度や宗教やイデオロギー、あるいは年齢の格差、貧富の格差、あるいは人種のあらゆる壁を越えて、私たちはつながっていることが歴史上初めて証明されたことです。ចាអញ្ចឹងតាមរយៈកូវីដនេះគឺបានបង្ហាញឲ្យយើងឃើញយ៉ាងច្បាស់ថាមនុស្សយើងហ្នឹងគឺមានការតំណែងគ្នាសូម្បីតែថាពីមុនមកមនុស្សយើងនឹងព្យាយាមខណ្ឌចែករនាំងដោយតាមរយៈថាជនជាតិនេះជនជាតិនោះប្រទេសនេះប្រទេសនោះអ្នកមានអ្នកក្រអីក៏ដោយប៉ុន្តែកូវីដគឺมันបានរើសខណ្ឌចែករនាំងអីទេអ្នកណាក៏ដោយគឺកូវីដទៅលេងទៅប៉ះពាល់ទៅជួបទាំងអស់このことはすべての人々がつながっているということはまさに私たちは地球村において今日の時代に一つの地球運命共同体として生きている時代を意味します。ចាតាមរយៈរឿងនេះបានបង្ហាញឲ្យឃើញថាក្នុងនាមយើងជាអំបូរមនុស្សទាំងអស់គ្នាក្នុងពិភពលោកហ្នឹងគឺយើងសុទ្ធតែមានការពាក់ព័ន្ធគ្នាដែលស្ថិតនៅក្នុងអំបូរមនុស្សនៅក្នុងពិភពលោកផែនដីយើងតែមួយហ្នឹងទោះបីជាមានអ្នកខ្លះហ្នឹងព្យាយាមខណ្ឌចែករនាំងអីហ្នឹងក៏ដោយគឺតាមពិតអត់ទេគឺយើងស្ថិតនៅក្នុងអំបូរតែមួយទេ世界とのつながりの中で生きていることについては、このコロナペンデミックを通じてだけではなくて、政治、経済、文化、教育、芸術、あらゆる分野においても、このような変化が起きています。
ហើយតាមរយៈបង្ហាញប្រាប់ថាមនុស្សទាំងអស់មានការពាក់ព័ន្ធគ្នាហ្នឹងគឺមិនតែតាមរយៈCOVID-19 ហ្នឹងទេគឺតាមរយៈសកម្មភាពសេដ្ឋកិច្ចសកម្មភាពវប្បធម៌សិល្បៈហ្នឹងក៏បានបង្ហាញឲ្យយើងឃើញដែរ うん。例えば経済分野でも同じことが言えます。例えば経済学において今まで最大の資本は物質資源でした。しかし今日の新しい経済学は最大の資本を共感と信頼になっています。つまり共感と信頼なしでは経済活動は混乱であるということです。បើសិនយើងក៏លេចមើលទៅលើផ្នែកខាងសេដ្ឋកិច្ចវិញពីមុនសេដ្ឋកិច្ចបានន័យថាបើសិនជាយើងមានរបស់មានអីចឹងយកផលិតយកមកលក់ហ្នឹងយើងលក់របស់ហ្នឹងបានធ្វើឲ្យសេដ្ឋកិច្ចដើរហើយប៉ុន្តែស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្ននេះដើម្បីសេដ្ឋកិច្ចដើរគឺមិនមែនដូចមុនទេបានន័យថាដើម្បីឲ្យយើងសេដ្ឋកិច្ចដើរហ្នឹងតើតែអ្នកហ្នឹងមានទំនាក់ទំនងមានការជឿទុកចិត្តជាមួយគ្នាមានការស្គាល់គ្នាមានការគ្រប់គ្រងគ្នាឡើងច្រើនហ្នឹងបានយើងអាចលក់របស់ឬមួយក៏យើងធ្វើឲ្យរបស់ហ្នឹងលក់ដាច់បានច្រើនបានប្រាក់ចំណូលបានលុយធ្វើឲ្យសេដ្ឋកិច្ចដើរហ្នឹង皆さん、世界的な企業、例えば見れば全部この共感と信頼のベースにして経済活動をしています。បងប្អូនក៏លេចមើលអំពីក្រុមហ៊ុនជាច្រើនដែលធំៗនៅក្នុងពិភពលោកឥឡូវកំពុងធ្វើសកម្មភាពហ្នឹងគឺក្រុមហ៊ុនហ្នឹងគឺកំពុងតែមានធ្វើសកម្មភាពដើម្បីឲ្យប្រាក់ចំណូលហ្នឹងគឺតាមរយៈការឲ្យមានការគ្រប់គ្រងឲ្យមានការតំណែងគ្នាច្រើនហ្នឹងឯង例えばよくわかるのは、今、インターネットなしでは経済活動、社会活動は不可能ですけれども、例えばインターネット上において、ファンロワーの数が多ければ多いほど、大きな収入を得て、社会的な影響力を及ぼします。このファンロワーが多いということは、重要なインフルエンサーの活動です。ហើយបងប្អូនមើលគឺឥឡូវហ្នឹងគឺសកម្មភាពដែលគេកំពុងតែធ្វើហ្នឹងគឺតាមរយៈប្រើប្រព័ន្ធផ្សព្វផ្សាយតាមអ៊ីនធឺណិតបើសិនជាអ្នកហ្នឹងកាន់តែមានការគ្រប់គ្រង follow ការគេដែលមានចុច follow នឹងច្រើនគឺអ្នកហ្នឹងខ្លាយទៅជា influencer ជាអ្នកដែលមានអធិពលដែលអាចរស់លុយបានច្រើនហ្នឹងうん、ここでフォロワー、つまり共感の数というものは別の意味で人々のつながりを意味します。私たちの考え方、価値観、心がお互いにつながっていることを共感と言います。អញ្ចឹងហើយការដែលមានគេចុចគ្រប់គ្រងអី follow នឹងច្រើនហ្នឹងគឺមានន័យថាអ្នកហ្នឹងគឺមានការតំណែងជាមួយមនុស្សជាច្រើនហ្នឹងហើយបានជាមានគេចុចគ្រប់គ្រងនឹងច្រើនហ្នឹងうん、この共感、つまりつながりが経済活動のあるいは社会の影響力の一番基盤になっていることをよくわかります。អញ្ចឹងអាចឲ្យយើងបានដឹងថាឥឡូវស្ថានភាពបច្ចុប្បន្ននេះមូលដ្ឋានគេគឺដើម្បីឲ្យបានប្រាក់ចំណូលឬអីច្រើនហ្នឹងគឺមូលដ្ឋានហ្នឹងគឺត្រូវមានការឲ្យគេមានចុចគ្រប់គ្រងចុច follow នឹងច្រើនហ្នឹងគឺអ្នកហ្នឹងគឺមានអត្ថប្រយោជន៍ហើយこれは政治学分野でも同じことが言えます。今日の政治活動は多数の共感なしでは権力を得ることも維持することも不可能です。ですので今日の政治活動はもっぱら共感の拡大に集中しています。ចាហើយអាហ្នឹងយើងមើលទៅលើសកម្មភាពផ្នែកខាងនយោបាយវិញក៏ដូចគ្នាដែរយើងមើលសកម្មភាពនយោបាយបច្ចុប្បន្នគឺគេធ្វើសកម្មភាពដោយផ្អែកទៅលើប្រព័ន្ធផ្សព្វផ្សាយដែលធ្វើម៉េចឲ្យមានអ្នកគ្រប់គ្រងច្រើនអញ្ចឹងណាつまり共感を拡大するためにあらゆる手段、お金やメディアやさらにはフェイクニュース、ディープフェイクノートの嘘の情報までも使って多数の共感を広げようとしています。ចាអញ្ចឹងហើយសកម្មភាពនយោបាយគឺដើម្បីឲ្យមានការគ្រប់គ្រងដើម្បីបន្តជីវិតនយោបាយគាត់ទៅមុខឲ្យបានយូរហ្នឹងគាត់បានទិញទឹកចិត្តប្រព័ន្ធផ្សព្វផ្សាយមេឌៀហ្នឹងដើម្បីឲ្យផ្សព្វផ្សាយដល់ព័ត៌មានភ្លើងព័ត៌មានកុហកដើម្បីឲ្យមានការគេគ្រប់គ្រងហ្នឹងចាこのまさに共感が持っている否定的な、部分ですけれども、アメリカや日本やヨーロッパや韓国においても今大きな社会問題になって、社会を今混乱させる要因になっています。ចាហើយសារភាពបែបនេះហ្នឹងគឺកើតឡើងនៅប្រទេសជាច្រើនរមិនថាប្រទេសធំដូចជានៅអាមេរិកដូចជានៅជប៉ុនអីចឹងហើយការដែលធ្វើអញ្ចឹងហើយដែលធ្វើឲ្យសង្គមហ្នឹងកំពុងតែជួបរឿងបញ្ហាស្មុគស្មាញណាដែលថាអ្វីជាការពិតអ្វីដែលមិនពិតអីចឹងអ្វីដែលប្រភ្លឺអ្វីដែលកុហកអីណាこの共感がもたらしている重要性については、後でもう少し、取り上げます。ចាហើយតកតងនឹងចំណុចហ្នឹងតិចទៀតលោកគ្រូនឹងនិយាយបញ្យល់លម្អិតបន្ថែមទៀត
そして文化の分野でも同じことが言えます。多分皆さん、韓国の K-POP、K-ドラマ、K-ムービー、K-ビューティー、K-フードのような韓国の大衆文化についてよく知っていると思います。ចំពោះតកតងរឿងផ្នែកវប្បធម៌បងប្អូនមើលឥឡូវស្ថានភាពអំពីវប្បធម៌តកតងដូចជានឹងវប្បធម៌របស់កូរ៉េមានដូចជាម្ហូបកូរ៉េចម្រៀងកូរ៉េសិល្បៈកូរ៉េខ្សែភាពយន្តកូរ៉េការតុបតែងខ្លួនម៉ូដកូរ៉េអីចឹងហ្នឹងអញ្ចឹងមិនដែរដែលគឺមើលនៅក្នុងពិភពលោកនេះ先週は韓国のソウルで、いわゆる皆さん知っていると思いますが、BTS 公演で世界中から数十万の人が集まって、それは若い人が集まっていました。ចាហើយដូចជាកាលអាទិត្យមុនណាឬខែមុនហ្នឹងនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េហ្នឹងគឺមានការប្រគំតន្ត្រី BTS ហើយដែលមានមនុស្សក្មេងៗនៅទូទាំងពិភពលោកហ្នឹងគឺនាំគ្នាមកប្រមូលផ្ដុំនៅទីក្រុងសេអ៊ូលហ្នឹងចា確かに私は世界中の650を超える多くの大学で訪問した時によく感じたのは、まさにこの韓流、K-POP、いわゆる、なんですか、カルチャーに対する若い人々の関心はとても高くなっています。これはまさに韓国の大衆文化についての共感の広がりを意味します。ចាអញ្ចឹងហើយតាមរយៈការគ្រប់គ្រងរបស់ពួកក្មេងៗដោយលោកគ្រូហ្នឹងបានទៅរៀននៅសាកលវិទ្យាល័យជាច្រើននៅក្នុងពិភពលោកហ្នឹងជាង6សាកលវិទ្យាល័យហើយបើតាមមើលសួរពួកយុវវ័យពួកក្មេងៗនិស្សិតណាម្នាក់ៗហ្នឹងសិតតែស្គាល់អំពីវប្បធម៌កូរ៉េដូចជាចម្រៀងដូចជាសិល្បៈអីហ្នឹងអញ្ចឹងបានន័យថាចម្រៀងដូចសិល្បៈអីវប្បធម៌ហ្នឹងគឺមិនមែនតែធ្វើនៅប្រទេសណាមួយដូចមុនទេឥឡូវគឺតាមរយៈការផ្សព្វផ្សាយអញ្ចឹងហើយដែលមានការគ្រប់គ្រងរវាងមនុស្សជាច្រើនដែលគិតដូចគ្នាហ្នឹងហើយដែលបានបង្រីកវប្បធម៌សិល្បៈចម្រៀងកូរ៉េឬអីហ្នឹងដែលឲ្យគេស្គាល់ទូទាំងពិភពលោកហ្នឹងឯង多分皆さんもそういう関心が高いと思いますけれども、それ以外に芸術の分野、特に音楽、美術、文学のような分野も同じです。これはとってもクリエイティブな創作活動ですけれども、これは既存の国家、民族のような文化の壁を越えて、世界の多数の共感を得るための活動です。ហើយក្រៅអំពីសិល្បៈចម្រៀងដូចជាការនិពន្ធបទភ្លេងការនិពន្ធកំណាព្យការនិពន្ធប្រឡោមលោកឬក៏អីហ្នឹងគឺតាមពិតបង្កើតឡើងដោយមនុស្សម្នាក់ម្នាក់ទេនៅកន្លែងមួយឯងក៏ប៉ុន្តែតាមរយៈស្នាដៃរបស់គាត់ហ្នឹងពេលដែលផ្សព្វផ្សាយទៅហើយធ្វើឲ្យមានការគ្រប់គ្រងហ្នឹងវានឹងរីករាលដាលទូទាំងពិភពលោកដែលមិនគិតថាអ្នកនឹងនៅកន្លែងណាតែកាលណាគេមានការគ្រប់គ្រងគេគិតដូចគ្នាហ្នឹងគឺវារីករាលដាលទូទាំងពិភពលោកបរិយាបានហើយ例えば皆さんは時代と地域を関係なくてピカソやあるいはトルストイやシェイクスピアを知っているはずです。これはまさに地域や時代を超えて世界中の人々が共感していることの意味です。ហើយដូចបងប្អូនមើលដូចស្នាដៃរបស់វិចិត្រករសិល្បករដូចល្បីរបស់រូបគំនូររបស់អីគេខាងអេស្ប៉ាញពីកាសូឬមួយក៏ស្នាដៃនិពន្ធទំនុកភ្លេងអីជាច្រើនដែលពីមុនតាមពិតយើងអត់ដែលស្គាល់អ្នកហ្នឹងទេក៏ប៉ុន្តែអ្នកហ្នឹងជាជនជាតិនៅណាក៏ប៉ុន្តែហេតុអីបានជាមនុស្សទូទាំងពិភពលោកគេស្គាល់ហ្នឹងដោយសារតែស្នាដៃរបស់គាត់ហ្នឹងគឺគេមានការគ្រប់គ្រងហើយអញ្ចឹងគឺរីករាលដាលទូទាំងពិភពលោកហ្នឹងហើយこれからはこのあらゆる分野においてこの共感の広がり、つながりが強調されることは、特に AI 技術や SNS などの発達によって、ますますこのつながりが強力になっていきます。អញ្ចឹងហើយតាមរយៈការផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតឬមួយប្រព័ន្ធផ្សព្វផ្សាយសង្គមបែបនេះហើយដែលឥឡូវបានន័យថាទោះបីយើងនៅទីណាក៏ដោយក៏អាចធ្វើឲ្យគេនៅក្នុងពិភពលោកហ្នឹងបានដឹងដែរហើយអានេះគឺអត់មានថយក្រោយគឺទៅមុខរហូតこのように既存のこの今まで人類が作り上げた様々な壁を越えて、国家、民族、文化、地域、空間的な壁を越えて、ますますつながりが強調され、世界は一つにつながりつつあります。ចាអញ្ចឹងដូចដែលលោកគ្រូបានលើកឡើងទាំងអស់ហ្នឹងគឺសុទ្ធតែបង្ហាញថាមនុស្សយើងទោះបីជាយើងនៅទីណាក៏ដោយគឺមនុស្សពិភពលោកហ្នឹងនៅក្នុងពិភពលោកហ្នឹងកំពុងតែមានការទំនាក់ទំនងគ្នាដែលវាជាការពិតចា例えば皆さんがよく耳にしている第4次
産業革命というものは別の意味で IT を基盤として情報や技術や学問あらゆるものがつながる超連結の地帯を意味します。それによって新しい融合や新しい革新が生まれてくるということです。ហើយដូចបងប្អូនឥឡូវតែងឮពាក្យដែលគេនិយាយថាឧស្សាហកម្ម 4G មែនអត់4G អាហ្នឹងគឺគេចង់និយាយសំដៅទៅលើអីគេសំដៅទៅលើការប្រើប្រាស់ប្រព័ន្ធ IT Internet AI អីហ្នឹងគឺហើយយើងធ្វើសកម្មភាពតាក់ទងនឹងផ្នែកផ្សេងហ្នឹងនៅទូទាំងពិភពលោកហ្នឹងចាវាតាក់ទងនឹងផ្នែកទាំងអស់ទាំងមានអប់រំមានឧស្សាហកម្មមានអីចឹងណាចាここで重要なことは、したがって私たちはどこにいたとしても何をするにしても、私たちは世界とのつながりの中で自分を見て世界を理解する必要があるということです。អញ្ចឹងកន្លែងនេះអ្វីដែលលោកគ្រូចង់និយាយប្រាប់បងប្អូនហ្នឹងគឺចង់និយាយថាទោះបីជាយើងនៅទីណាយើងទៅណាក៏ដោយគឺឥឡូវហ្នឹងគេដឹងទាំងអស់អំពីយើងហ្នឹងវាមិនអាចដូចមុនទេចាこの1、2番をまとめると、今の時代はこのように説明することができます。例えば、既存の共同体は様々な限界に来て、その共同体を生きる人々はとても息苦しい、生き方をしていることが言えます。つまり、共同体の限界ということは言えます。ចាអញ្ចឹងបើសរុបអំពីចំណុចទី1ចំណុចទី2ដែលលោកគ្រូបាននិយាយពីមុនហ្នឹងមកដល់ឥឡូវលោកគ្រូអាចនិយាយបានថាសម័យកាលបច្ចុប្បន្ននេះគឺយើងស្ថិតនៅក្នុងដំណាក់កាលមួយដែលថាវាអត់ដូចពីមុនទេគឺកំពុងតែមានការប្រែប្រួលអ្វីដែលពីមុនហ្នឹងគឺវាអអអត់ដូចអញ្ចឹងទៀតទេគឺយើងអ្វីហ្នឹងឥឡូវក៏ពិភពលោកហ្នឹងគឺគេដឹងទាំងអស់ហ្នឹងចា一方で、グローバルレベルで見ると、私たちは既存の共同体の持っている秩序や価値というものを乗り越えて、新しいつながり、新しい共感を求めている、まさに歴史の過渡期的な時代に生きていると言えます。ចាអញ្ចឹងបានន័យថាយើងអាចនិយាយបានថាយើងឈានមកដល់ដំណាក់កាលមួយដែលដំណាក់កាលនេះគឺវាខុសពីមុនហើយអ្វីដែលពីមុនហ្នឹងគឺវាអត់ដូចអញ្ចឹងទៀតទេហើយអញ្ចឹងហើយយើងទាមទារត្រូវតែដឹងអំពីអ្វីដែលការពិតកើតឡើងក្នុងពិភពលោកដើម្បីឲ្យយើងត្រៀមរស់នៅជាមួយគ្នាអីជាមួយគ្នាហ្នឹងទៅថ្ងៃពិភពលោកខាងមុខហ្នឹងこのような変化している過渡期的な地帯について、既存の学問や既存の価値、既存の秩序だけでは説明できない、この時代のことを私たちは混沌の時代と言っています。この混沌の時代を生きる若い世代、皆さんのことを不安のジェネレーション世代と表現しています。ហើយក្នុងពេលដែលស្ថានភាពសង្គមបច្ចុប្បន្នបែបនេះគឺយើងពិបាកអត់ដឹងថាវានឹងមានរឿងអីកើតឡើងនៅក្នុងពេលខាងមុខនេះទេហើយចំពោះយុវវ័យក្មេងៗដែលកំពុងរស់នៅក្នុងសម័យកាលនេះក៏យើងនឹងក៏យុវវ័យទាំងហ្នឹងកំពុងពិបាកមែនទែនដែលយើងអត់ដឹងប៉ាន់ស្មានថាអ្វីដែលនឹងវាត្រូវកើតឡើងដែលវានឹងកើតមានណា人類の歴史の中で今までとても豊かで便利な時代になりましたけども、今この時代を生きる若い人々は、世代は、どの時代よりもとても息苦しい時代を生きているということ。明確な価値や秩序や、あるいは未来、希望が見えない時代を生きているということです。បើយើងមើលទៅលើសហភាពសង្គមបច្ចុប្បន្នហ្នឹងគឺការអភិវឌ្ឍផ្នែកបច្ចេកវិទ្យាឬក៏អីហ្នឹងវាទំនើបវាល្អហ្នឹងច្រើនក៏ប៉ុន្តែបើយើងប្រៀបធៀបទៅលើការស្ថានភាពរស់នៅរបស់យុវវ័យហ្នឹងគឺយើងគិតថាបើប្រៀបធៀបពីសម័យមុនហ្នឹងគឺស្ថានភាពបច្ចុប្បន្នហ្នឹងពិបាកមែនទែនចំពោះបងប្អូនយុវវ័យដែលស្ថិតនៅក្នុងស្ថានភាពសង្គមដែលប្រែប្រួលអត់ឈប់ហើយយើងអត់ដឹងថាវានឹងកើតអីចឹងវារបៀបដូចលាក់មុខចឹងណាចាこのように今の時代に私たちはどのように世界を見るか、これはとても重要なことです。いろんな情報や知識が豊かに私たちの周りにありますけども、それをどのような視点から正しく理解できるかが今の時代にとってとても重要なテーマです。ចឹងហេតុនេះហើយវាជាប្រធានបទមួយដែលវាសំខាន់បំផុតចំពោះពួកយើងជាមនុស្សទាំងអស់ហ្នឹងដែលយើងត្រូវគិតថាយើងត្រូវធ្វើយ៉ាងម៉េចហើយត្រូវស្វែងយល់អំពីអីចា例えばインターネットが発達している時代に生きる私たちは部分的な知識、情報だけで世界を分かったような錯覚に陥る可能性があります。
បើសិនជាយើងក៏លេចមើលអំពីប្រព័ន្ធព័ត៌មានបច្ចុប្បន្នតាមរយៈអ៊ីនធឺណិតណាយើងឃើញថាប្រព័ន្ធមានព័ត៌មានអីផ្សេងហ្នឹងមកយ៉ាងច្រើនដែលយើងទទួលបានរាល់ថ្ងៃしかし、今日の時代は先ほど言ったように、世界とのつながりの中で自分を見て、世界とのつながりの中で世界を理解する必要があるにもかかわらず、この細かい部分的な資料、データ、規模によって判断する、そういう傾向があります。ហើយប៉ុន្តែถ้าប្រព័ន្ធព័ត៌មានដែលមកយ៉ាងច្រើនតាមអ៊ីនធឺណិតហ្នឹងវាយ៉ាងម៉េចវាជាការពិតឬមួយក៏អីអញ្ចឹងទាមទារឲ្យយើងហ្នឹងត្រូវចេះវិភាគថ្លឹងថ្លែងឲ្យបានគ្រប់ជ្រុងជ្រោយថាប្រព័ន្ធព័ត៌មានដែលមកហ្នឹងវាច្រើនមិនពិតតើណាមួយដែលត្រឹមត្រូវណាមួយដែលកុហកណាមួយដែលអាចជឿទុកចិត្តបានឬយ៉ាងម៉េចហ្នឹងそれによって、共同体同士の争い、個人同士の争いや葛藤の原因にもなっています。社会は混沌としている理由にもつながります。ចាដោយសារប្រព័ន្ធព័ត៌មានផ្សព្វផ្សាយវាទូលំទូលាយវាច្រើនពេកអញ្ចឹងបើសិនណាជាយើងយល់អត់បានច្បាស់អញ្ចឹងហើយយើងជឿយើងយកអាហ្នឹងយកមកគិតយកមកសន្និដ្ឋានហ្នឹងវាអាចឈានដល់ដំណាក់កាលមួយធ្វើឲ្យយើងមានការឈ្លោះគ្នាធ្វើឲ្យសង្គមមានការបែកបាក់គ្នាទាស់ទែងគ្នាហ្នឹងជាមិនផុតទេ例えばよくわかるのは皆さん、去年、この講座を、スワイリング大学と同じように、この講座をやっている、イギリスのオックスフォード大学が選んだ、言葉があります。その言葉は、まさに、ブレインロットという言葉でした。អឺកាលពីឆ្នាំទៅហ្នឹងមានសាកលវិទ្យាល័យ Oxford នៅអង់គ្លេសដែលសាកលវិទ្យាល័យហ្នឹងក៏បានរៀនវគ្គសិក្សាចំពោះទៅកាន់ការបង្កើតថ្មីក្រោមការឧបត្ថម្ភរបស់មូលនិធិ Eurasia ដូចយើងរៀននៅស្វ័យរៀននឹងដែរដែលសាកលវិទ្យាល័យ Oxford ហ្នឹងគេបានបង្កើតពាក្យស្លោកមួយឲ្យពាក្យថ្មីមួយដែលនិយាយថាខួរក្បាលស្អុយរលួយブレインロットというのは、つまり脳が腐ったということです。つまり腐った脳ということを意味します。ចាខួរក្បាលស្អុយរលួយគេសំដៅទៅលើខួរក្បាលយើងដែលអត់បានគិតអីត្រឹមត្រូវទេមានតែអ្វីដែលមិនល្អនៅក្នុងក្បាល例えば私たちの健康な体を維持するためには、私たちは新鮮で、ばい菌のない栄養価のあるものをみんながいわゆる区別しながらずっと繰り返して摂取しています。អញ្ចឹងដូចយើងនៅក្នុងសារពាង្គកាយយើងដើម្បីឲ្យសារពាង្គកាយយើងមានសុខភាពល្អឬអីហ្នឹងយើងតែញ៉ាំរបស់ល្អរបស់ស្រស់ស្រស់របស់មានជីជាតិអីចឹងមែនទេそうすることによって健康な体を維持します。誰もが皆さん腐って菌のあるものを食べる人は一人もいないはずです。必ず区別しながら、食べていきます。それは健康な体を維持するためです。អញ្ចឹងពេលដែលយើងញ៉ាំរបស់ដែលល្អអីអញ្ចឹងហ្នឹងគឺប្រកបណាស់ហើយវាធ្វើឲ្យសារពាង្គកាយរបស់យើងហ្នឹងក៏មានសុខភាពល្អដែរតែបើយើងញ៉ាំរបស់អីដែលស្អុយរលួយឬអត់ហ្នឹងគឺនឹងធ្វើឲ្យខ្លួនយើងហ្នឹងមានជំងឺឬក៏អីអញ្ចឹងហើយ私たちの脳も同じです。このいわゆる今、SNS 上に入っている様々なこの情報、これはまさにゴミ箱と同じものです。そのゴミ箱にあるものを私たちがただそれを嘘の情報、正しくない情報をそのまま頭の中に入れてしまうと、いずれか私たちは判断ができなくなります。つまり脳が腐ってしまうということです。ហើយនៅក្នុងខួរក្បាលនៅក្នុងក្បាលយើងហ្នឹងក៏ដោយបើសិនជាយើងយកព័ត៌មានមួយដែលអត់ត្រឹមត្រូវដែលអាក្រក់ដែលមិនល្អដូចជាយកមកទុកនៅក្នុងខួរក្បាលអញ្ចឹងប្រៀបធៀបដូចក្បាលយើងហ្នឹងដូចជាធុងសម្រាមអញ្ចឹងចាそうなると私たちは腐った後の脳は正しい情報を見ても判断できなくなります。とても危険な私たちの脳になってしまう可能性があります。そのために脳をカードしながらきちんとした情報、正しい情報を常に入れる必要があります。ចាហើយអញ្ចឹងធម្មតានៅក្នុងក្បាលយើងបើយើងផ្ទុកទៅដោយព័ត៌មានដែលវាល្អវានឹងធ្វើឲ្យយើងហ្នឹងបញ្ចេញព័ត៌មានដែលល្អឬអីនឹងបានហើយបើសិននៅក្នុងក្បាលយើងដាក់ទៅព័ត៌មានដូចថាត់ដែលកុហកដែលបំភ្លឹះដែលអត់មានការពិតយកមកផ្ទុកនៅក្នុងខួរក្បាលយើងប្រកាសណាស់ហើយថាក្បាលយើងហ្នឹងច្បាស់ជាបញ្ចេញទៅវិញនៅអ្វីដែលមិនល្អដែលនាំឲ្យកើតរឿងដែលមានឆ្លុះគ្នាដែលមិនល្អហ្នឹងចេញទៅវិញហើយその意味で今大学教育にとってとても重要なテーマはまさにこの溢れているこの情報をいかに正確に、取り入れこれを有効に活用できるかつまり情報リテラシー能力というものは私たちの教育にとってとても重要なテーマです。
ចាអញ្ចឹងហើយបានជាឥឡូវសកលវិទ្យាល័យមួយហ្នឹងគេកំពុងតែបង្រៀនកូនសិស្សថាត្រូវធ្វើម៉េចដើម្បីយើងទទួលយកព័ត៌មានឲ្យបានល្អចេះមើលព័ត៌មានអីព័ត៌មានណាដែលត្រឹមត្រូវដែលអត់កុហកដែលជាការពិតអីអញ្ចឹងណាចា そのインターネットの個人情報は細かい情報もとても大事だけど、人類の長い歴史の中でそれをつなげてみたり、あるいは広くて多様な視点から見る必要があるということです。ប្រកាសណាស់ឲ្យថាឥឡូវនេះយើងមានអ៊ីនធឺណិតដែលមានព័ត៌មានគ្រប់ជ្រុងជ្រោយហ្នឹងមកលះលឿនបានមកច្រើនក៏ប៉ុន្តែពេលដែលយើងទទួលព័ត៌មានហ្នឹងយើងមិនមែនគិតថាអាហ្នឹងសិតតែត្រឹមត្រូវហ្នឹងទាំងអស់ហើយទាមទារឲ្យយើងវិភាគឲ្យបានគ្រប់ជ្រុងជ្រោយថាអាហ្នឹងវាប្រភពមិនហើយវាពិតវាអីយ៉ាងម៉េចហ្នឹង その時によりこの情報が立体的で客観的に見えてくるということです。បើសិនជាយើងធ្វើអញ្ចឹងបានហ្នឹងប្រកាសណាស់ឲ្យថាព័ត៌មានដែលយើងទទួលបានយកមកទុកនៅក្នុងខួរក្បាលយើងហ្នឹងវាជាព័ត៌មានល្អសម្រាប់យើងប្រើហ្នឹង この視点に関して、フランスの政治学者アレックス・トクビルの言葉を紹介します。មកដល់ចំណុចនេះលោកគ្រូសូមណែនាំសម្ដីរបស់អ្នកនយោបាយជនជាតិបារាំងម្នាក់ឈ្មោះ Alex Tocqueville ហ្នឹង 彼は、もしあなたが一つの国についてしか知らないとすれば、あなたはあなたが知っているというその一つの国についても知らないことと同じですと言っています。លោក Alex Tocqueville ហ្នឹងគាត់បាននិយាយថាបើសិនជាយើងម្នាក់ហ្នឹងយើងនិយាយប្រាប់គេថាយើងស្គាល់តែប្រទេសមួយឯងអញ្ចឹងអាប្រទេសមួយដែលយើងនិយាយហ្នឹងគឺយើងអត់ស្គាល់ច្បាស់ទេ つまり一つの国についてしか知らないということは何も知らないことと同じであることです。ពីព្រោះហេតុអីបានជាអញ្ចឹងដើម្បីស្គាល់អំពីប្រទេសមួយឲ្យច្បាស់ហ្នឹងតើតើយើងហ្នឹងស្គាល់អំពីប្រទេសផ្សេងច្រើនដើម្បីយកមកប្រៀបធៀបហើយបើយើងនិយាយថាស្គាល់តែមួយហ្នឹងអញ្ចឹងអាហ្នឹងមួយហ្នឹងបានន័យថាយើងអត់ស្គាល់ច្បាស់ហ្នឹងហើយ 例えばもし皆さんが私はとっても謙遜にですね、私は自分の国しか知りません。カンボジアしか知りませんという表現は、実はカンボジアも自分の国も知らないことを自らが認めていることと同じです。អញ្ចឹងឧបមាថាបើយើងនិយាយមួយគេហើយរៀបលក្ខណៈប្រទៀបខ្លួនណាថាខ្ញុំអត់ស្គាល់ប្រទេសណាខ្ញុំស្គាល់តែប្រទេសកម្ពុជាខ្ញុំមួយគាត់អញ្ចឹងយើងនិយាយថាស្គាល់តែប្រទេសកម្ពុជាខ្ញុំមួយគាត់ហ្នឹងស្មើនឹងយើងអត់ស្គាល់អំពីប្រទេសកម្ពុជាហ្នឹងទេ 自分の国を、隣を、アジアを、世界をより正確に理解するためには、より広い視点、多様な視点が必要です。例えば自分の視点だけじゃなくて、アジア、ユーラシア、世界とのつながりの中で自分と他者を見る必要があります。 ពីព្រោះហេតុអីបានន័យថាដើម្បីយើងស្គាល់ពីប្រទេសយើងដូចប្រទេសយើងប្រទេសខ្មែរអញ្ចឹងយើងនៅក្នុងអាស៊ីអញ្ចឹងត្រូវយើងទាមទារស្គាល់អំពីប្រទេសផ្សេងដែលនៅជិតខាងយើងហើយក៏ដូចឲ្យស្គាល់ប្រទេសមួយចំនួននៅក្នុងអាស៊ីស្គាល់អានឹងឲ្យច្បាស់អានឹងបានយើងអាចនិយាយថាយើងស្គាល់ប្រទេសយើងបានហើយបើសិនយើងអត់ស្គាល់ប្រទេសផ្សេងហ្នឹងមកថាស្គាល់ប្រទេសយើងហ្នឹងគឺអត់បានទេអត់កើតទេ その正しい視点を持たずに、私たちはアジアと世界と共存、共生することは難しいです。 ចាហើយអញ្ចឹងហើយបើសិនជាយើងត្រូវដើម្បីឲ្យយើងចេះចែកម្លែកឲ្យបានទូលំទូលាយស្គាល់ហ្នឹងគឺទាមទារឲ្យយើងហ្នឹងស្គាល់បានច្រើនចាដើម្បីយកមកប្រៀបធៀបគ្នាហ្នឹង この視点について短い映像を見て一緒に考えてみます。 ឥឡូវលោកគ្រូសូមបង្ហាញវីដេអូខ្លីមួយឲ្យនឹងបងប្អូនមើលចាក្នុងវីដេអូហ្នឹងហើយតើវាមានឈុតម៉េចហើយរឿងអីចាដើម្បីយកមកវិភាគ ここは3つの視点が入っていますので、よく見て後で説明をします。 នៅក្នុងវីដេអូហ្នឹងមាន3ឈុតមាន3ដំណាក់កាលដំណាក់កាល1ដំណាក់កាលទី2ហើយដំណាក់កាលចុងក្រោយតើវាយ៉ាងម៉េចចា An event seen from one point of view gives one impression. 最初の視点です。 នេះដំបូង Seen from another point of view, it gives quite a different impression. 2つ目の視点。 ហើយនេះដំណាក់កាលទី But it's only when you get the whole picture you can fully understand what's going on. これは最後の視点。この3つの視点が映像に入っています。 2នេះចុងក្រោយណា このように分かるように、最初の視点も2つ目の視点も嘘ではない事実です。 ចាដូចបងប្អូនមើលឃើញនៅក្នុងវីដេអូហ្នឹងហើយអំពីឈុតដំបូងកដាលអាហ្នឹងសុទ្ធតែជាការពិតចា
しかし、時間と空間の変化とともに、今止まっている3つ目の視点から見たときに、真実が見えてきました。 ប៉ុន្តែពេលដែលពេលវេលាក៏កន្លងផុតទៅទីកន្លែងក៏ផ្លាស់ប្ដូរដល់ដំណាក់កាលចុងក្រោយយើងនឹងឃើញថាការពិតដោយពិតប្រាកដហ្នឹងគឺអីគេ 私たちは大学で資料を集め、分析、研究する理由は目的は、まさに真実を知るためです。 តាមពិតការដែលយើងធ្វើការសិក្សាស្រាវជ្រាវនៅសាកលវិទ្យាល័យរកឯកសាររកអីផ្សេងៗឲ្យបានច្រើនហ្នឹងគឺដើម្បីយើងចង់បង្ហាញការពិត もちろん事実に対しての正しい分析と理解はとても重要だけど、その事実を集めたからといって、それがそのまま真実につながるわけではありません。 ប៉ុន្តែมันកំណត់ថាយើងស្រាវជ្រាវរកឯកសារដើម្បីបង្ហាញការពិតហ្នឹងហើយយើងបានឯកសារហើយយើងនិយាយថាអាហ្នឹងការពិតដូចតែយើងទៅរកតាមឯកសារហ្នឹងទេ 私たちが広くて多様な視点から見ようとしたときに、初めて真実が見えてきます。 អ្វីដែលជាការពិតបន្ថែមទៀតទេលុះត្រាតែយើងវិភាគមើលឲ្យបានគ្រប់ជ្រុងជ្រោយហ្នឹងយកអាហ្នឹងយកមកមើលហើយបានយើងអាចសន្និដ្ឋានថាអូការពិតវាមិនហ្នឹង この映像を通じて私たちは今世界中に起きているあらゆる対立や争い、葛藤のことを理解することができます。 អញ្ចឹងតាមរយៈវីដេអូខ្លីមិញដែលបងប្អូនមើលហ្នឹងបងប្អូនអាចដឹងអំពីអ្វីដែលកំពុងតែកើតមានចំនួនឬក៏អីនៅក្នុងពិភពលោកហ្នឹងគឺការពិតគឺមកពីអញ្ចឹងយើងអត់ទាន់បានមើលវិភាគបានគ្រប់ជ្រុងជ្រោយទេហើយចេះតែសន្និដ្ឋានយកមកនិយាយគឺបញ្ហាហើយ このことはもちろん個人の間でも同じことが言えます。